ជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំនឹងធ្វើការឆ្លើយសំណួររបស់ប្រិមិត្ត YouTube យើងដែលគាត់សួរថាតើក្រោយពេលដែលយើងរំលូតកូនហើយអញ្ចឹងតើរយៈពេលប្រមាណទើបយើងអាចយកកូនថ្មីទៀតបានសូមបញ្ជាក់ថារំលូតកូនគឺមាន 2 របៀបរបៀបទី 1គឺជាការប្រើថ្នាំដើម្បីរំលូតកូនហើយរបៀបទី 2 គឺជាការបូមឬក៏បាកូនចេញពីក្នុងស្បូន ឥឡូវជាតំបងខ្ញុំនិយាយអំពីរបៀបរំលូតកូនដោយប្រើថ្នាំការរំលូតកូនដោយប្រើថ្នាំហ្នឹងគឺវាស្រួលទេគឺគេប្រើចំពោះដែលទារកហ្នឹងនៅក្នុងផ្ទៃតិចជាង 9 សប្តាហ៍ក្រោយពីយើងប្រើថ្នាំទម្លាក់រួចអស់ហើយអញ្ចឹងណា 2 សប្តាហ៍ក្រោយមកទៀតបើសិនជាយើងអត់ការពារទេគឺមានកូនទៀតហើយ បើសិនជាមានកូនលឿនពេកអញ្ចឹងគឺវាអត់សូវល្អទេវាមានផលប៉ះពាល់ទៅដល់កូននឹងអាចប្រឈមនឹងការរលូតអាចប្រឈមកើតមុនខែឬក៏មកគ្រប់គីឡូជាដើមណាបើតាមគ្រូពេទ្យជាច្រើនប្រាប់អនុសាសន៍ថាក្រោយពេលរំលូតកូនដោយប្រើថ្នាំគួរណាស់តែ 3 ខែក្រោយពេលប្រើថ្នាំរំលូតកូនហ្នឹងណាអាហ្នឹងយើងយកកូនចោះមិនអីទេអាហ្នឹងទើបកូនកើតមកមានសុខភាពល្អឥឡូវយើងចូលរបៀបទី 2 គឺការរំលូតកូននៅការបារឬក៏បូមចាញ់នឹងឯងវិធីបែបនេះគឺវាមានគ្រោះថ្នាក់ច្រើនវាអាចធ្វើមានការបង្ករោគរហែកធ្មាត់ស្បូនធ្លាយស្បូនអាចធ្វើមានផ្លែនៅឯភ្នាសស្បូនធ្វើឲ្យយើងពិបាកមានកូនឬអត់កូននៅពេលក្រោយក៏មានអញ្ចឹងបើសិនជាចង់ប្រើវិធីបូមឬបារបែបនេះសូមជ្រើសរើសគ្រូពេទ្យដែលមានសញ្ញាបត្រត្រឹមត្រូវ ដើម្បីកុំឲ្យមានវិប្បដិសារីនៅថ្ងៃក្រោយឥឡូវយើងមកមើលសំណួររបស់យើងវិញការរំលូតកូនដោយបារឬបូមអញ្ចឹងគឺត្រូវទុករយៈពេលយ៉ាងតិច 3 ខែទើបយើងអាចយកកូនទៀតបានចុះសួរថាចុះបើសិនជាយើងមានកូនមុន 3 ខែវិញគិតម៉េចទៅបើសិនជាយើងមានកូនមុន 3 ខែអញ្ចឹងគឺការប្រឈមខ្ពស់ដូចជាកូនកើតមកមិនគ្រប់ខែ កូននឹងកើតមកមកគ្រប់គីឡូអាចរលូតកូនកូនស្លាប់ទៅវិញឬក៏កូនខែស្បូនក៏មានតែបើសិនជាយើងទុកឲ្យពោះទន្នេយ៉ាងតិច 3 ខែចាំយើងយកទៀតគឺវាមានអត្រាទាបដែលធ្វើឲ្យប៉ះពាល់កូនណាដូចជាកូនកើតមកមុនខែមកគ្រប់គីឡូរលូតកូននឹងវាមានអត្រាទាបទេដូច្នេះស្ត្រីទាំងឡាយ មុននឹងធ្វើការរំលូតកូនត្រូវគិតឲ្យបានវែងឆ្ងាយកុំថាអូចង់រំលូតភ្លាមទៅជួបគ្រូពេទ្យយកថ្នាំឲ្យបូមចេញភ្លាមភ្លាមហ្មងអាហ្នឹងអត់ទេណាជីទូទៅស្ត្រីដែលមានបញ្ហាចង់រំលូតកូនអញ្ចឹងមកជួបខ្ញុំខ្ញុំពន្យល់គាត់ឲ្យអស់ហើយខ្ញុំទុកពេលឲ្យគាត់ពីរទៅបីថ្ងៃពិចារណាជាមួយប្តីនិងគ្រូសាស្ត្ររបស់គាត់អស់ច្បាស់សិនកុំគិតអីភ័យភ័យលឿនលឿនពេកពីព្រោះអាចមានវិប្បដិសារីនៅថ្ងៃក្រោយ ហើយរឿងពិតមួយគឺស្ត្រីម្នាក់មកទទួលសេវាកម្មរំលូតកូននៅផ្ទះខ្ញុំណាដោយការប្រើថ្នាំណាប៉ុន្តែខែក្រោយមកជួបខ្ញុំមានកូនមួយទៀតគាត់ក៏សម្រេចចិត្តទុកកូននឹងទៅអញ្ចឹងមិនថាមុននឹងសម្រេចចិត្តរំលូតកូនត្រូវគិតឲ្យបានវែងឆ្ងាយបើរំលូតកូនរួចហើយត្រូវការពារ ដោយប្រើថ្នាំពន្យាកំណើតឬក៏ដាក់កងទៅកុំឲ្យមានទៀតសូមអរគុណ